សួស្តីបងប្អូនបងប្អូនថ្ងៃនេះបើកថ្ងៃល្អមែនទែនហើយអញ្ចឹងនេះល្ងាចហើយបងប្អូនម៉ោងខ្ទង់ប្រហែលជា6ជាងហើយនាំកូនដើរដើរចិត្តផ្ទះហើយកំភ្លេចលើកម្មិញហ្នឹងគឺមានថងមួយហ្នឹងគឺមានទឹកហើយនឹងមានបាល់ហើយកូនតូចនោះគេជិះស្អីគេនោះទេតាំងពីកាត់សក់មកបានអាវធំធំខោរៀងលុងលុងមើលទៅដូចស្ទុះធំលឿនមែនទែនហើយបងប្អូននិយាយចឹងថាកូននៅតូចតូចចឹងគួរចំណាយពេលជាមួយពួកគាត់ឲ្យបានច្រើននៅពេលដែលគាត់ធំរៀងឲ្យចូល3 4 10ធំអីចឹងគាត់លែងចង់ដើរមកយើងហើយហើយកន្លែងហ្នឹងនៅអត់ឆ្ងាយបងប្អូនក្បែរផ្ទះនឹងឯងហើយត្រឡប់គេនៅខាងនេះឲ្យតែគេសាងសង់ផ្ទះចឹងមកដុំហ្នឹងគេធ្វើកូនផាកតូចមួយហើយឲ្យយើងមកលេងឲ្យយើងជីកកង់ហើយមានកន្លែងលេងបាលេងអីយ៉ាងដែរតូចឡើយហើយបងប្អូនក្នុងនាមជាពងម្ដាយនៅពេលដែលយើងឃើញកូនកូនចេះស្រឡាញ់គ្នាចេះជួយគ្នាហើយលេងសប្បាយជាមួយគ្នាយើងនឹងសប្បាយចិត្តណាស់ហើយបងប្អូនអើយចឹងបានថាបងប្អូននៅពេលមានកូនហើយយើងគួរចំណាយពេលជាមួយពួកកូនហើយក៏គួរឲ្យកូននឹងចំណាយពេលជាមួយបងប្អូនឲ្យបានច្រើនដើម្បីឲ្យពួកគាត់នឹងឲ្យគាត់នឹងចេះស្រឡាញ់គ្នាមានភាពស្និទ្ធស្នាលជាមួយគ្នាហើយដើរចុះដើរឡើងនឹងក៏ដើរមកដល់អាកន្លែងផ្លែឈើថ្ងៃមុនណាបងប្អូនហើយនោះនិយាយពីថាថ្ងៃនេះកូនខ្ញុំមកក៏ដាក់អាប្រដាប់ចាប់ឈោងបេះអីទៀតអញ្ចឹងទៅខ្ញុំក៏ឈោងបេះ cherry បេះនិយាយថា cherry នឹងផ្អែមល្អនេះមកក៏ឈោងកំពុងអាឈោងនេះឈោងចង់បេះ cherry cherry តដៃនេះមើលហក់ហើយខ្ញុំនោះក៏មិនបងអង្គយូរដល់បងប្អូនអើយសុំកូនសុំកូនសាក់បេះនេះសាក់បេះអា cherry នឹងប្រើអាតាបៀតនេះវាសបាយបេះណាបងប្អូនបេះវាទៅជាប់មកឈោងបេះយ៉ាងទៀតពេលយ៉ាងបែដល់ដល់ឈោងដៃតដៃតដៃតតាគៀបនឹងទៅចាប់បេះមកបានហើយក្នុងមួយដើមហ្នឹងខ្ញុំរុំមេឃមួយនេះនិយាយពីថាផ្អែមគ្រប់ផ្លែខ្ញុំបេះពីមេឃខាងហ្នឹងផ្អែមបេះបានហុចឲ្យកូនញ៉ាំក៏បេះញុកបេះញុកបងប្អូនត្រឡប់មកដល់ពេលទៅវិញញ៉ាំនឹងឆ្អែតហើយកន្លែងនេះឲ្យកូនក៏ជីកលេងទៅឲ្យញុំនឹងសុបាយបេះអានេះជុំការបេះទៅបានញោពេកទុនពេកក៏គាត់ចោលទៅនេះសុបាយបេះជក់ដៃបងប្អូនអូខេអញ្ចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេបងប្អូនអរគុណបងប្អូនដែលតែងតែទស្សនាវីដេអូរបស់ខ្ញុំអូខេអរគុណច្រើនជម្រាបលា